រាបសួរក៏ដូចសួស្តីមនុស្សល្អរបស់មីនទាំងអស់គ្នាវិលមកជួបមីនជាមួយនឹងសាច់រឿង Love Ambition មហិច្ឆតាស្នេហាភាគទី31មុននឹងចូលសាច់រឿងរបស់យើងកុំភ្លេចជួយចុច like subscribe និងដាក់សញ្ញាកណ្ដឹងឲ្យ page មីនម្នាក់មួយផងណាសម្រាប់អ្នកដែលទស្សនាតបាន subscribe ម្នាក់មួយទៅបន្ទាប់ពីបញ្ចប់សាច់រឿងនោះមីននឹងរករឿងណាដែលល្អមើលមកសម្រាយជូនបន្តអញ្ចឹងណារឿងនោះបញ្ចប់នៅភាគទី32តែមុននឹងចូលសាច់រឿងរបស់យើងសូមថ្លែងអំណរគុណដល់ម្ចាស់ sponsor បន្តិចតែក៏សូមអរគុណដល់បងដែលមានអក្សរកាត់ VP ដែលបានឧបត្ថម្ភឲ្យ admin ចំនួន4ដុល្លារអញ្ចឹងណា for snack អរគុណច្រើនបងសម្លាញ់អរគុណមែនតើដែលបានស្រឡាញ់និងជួយចិត្តហើយនឹងគ្រប់គ្រងមកកាន់បងនេះថែមទាំងជួយឧបត្ថម្ភលើកទឹកចិត្តទៀតអរគុណខ្លាំងណាស់អរគុណដល់អ្នកបន្តផងដែរដែលបានឧបត្ថម្ភ admin ចំនួន500រៀលដែលគាត់មានអក្សរកាត់ពពអញ្ចឹងណាគាត់ក៏បាននិយាយថាស្រឡាញ់ admin ណាខ្ញុំមានតែប៉ុណ្្នឹងទេតែខ្ញុំស្រឡាញ់ admin ចេញពីក្នុងចិត្តកើតចេញពីចិត្តពិតពិតស្រឡាញ់ admin ធំធំអរគុណច្រើនសម្រាប់ចិត្តពាក្យសម្ដីលើកទឹកចិត្តនឹងគឺជាពាក្យសម្ដីមួយដែលធ្វើឲ្យអ្នកសម្រាយរឿងម្នាក់នេះមានកម្លាំងចិត្តអរគុណមិនថាតិចក្តីច្រើនក្តីក៏ជាទឹកចិត្តរបស់បងប្អូនដែរកុំភ្លេចណា10000រៀលបើខ្វះ500រៀលគឺអត់គ្រប់10000រៀលទេអរគុណច្រើនខ្លាំងមែនតើ I love you too អរគុណដល់អ្នកបន្តផងដែរដែលបានឧបត្ថម្ភមានចំនួន4ដុល្លារអញ្ចឹងអរគុណច្រើនបងអ្នកស្រឡាញ់ចូលចិត្តនឹងរាប់អានមកកាន់ប្អូនអញ្ចឹងអូយប្អូនរំភើបប៉ានិយាយទៅមានអ្នកស្រឡាញ់ចូលចិត្តច្រើនណាតិចក្តីច្រើនក្តីប្រហែលក៏យកដែរឲ្យតែបងប្អូនស្រឡាញ់នឹងរាប់អានមកកាន់ admin ជាពិសេសសំណេរដែលលើកទឹកចិត្តនឹងហ្មងគឺមានកម្លាំងចិត្តធំធេងខ្លាំងមែនតើអរគុណច្រើនហើយក៏អរគុណដល់បងបន្តផងដែរដែលគាត់មានអក្សរកាត់អតដែលគាត់បានឧបត្ថម្ភឲ្យមានចំនួន30000រៀលអរគុណច្រើនបងសម្រាប់ការលើកទឹកចិត្តសម្រាប់ការស្រឡាញ់ហើយដូចជាចាំថាបងដូចធ្លាប់បានឧបត្ថម្ភឲ្យមានលើកមុនដែរអរគុណច្រើនណាស់បងអរគុណមែនតើភាគច្រើនអ្នកដែលឧបត្ថម្ភគឺសិតតែអ្នកគាំទ្រហើយអ្នកដែលទស្សនាសាច់រឿងនឹងឯងគឺតែងតែឧបត្ថម្ភសឹងតែរាល់ភាគតែម្ដងអូយរំភើបអត់ដឹងថារកអីមកនិយាយតែមានតែពាក្យថាជូនពរឲ្យបងប្អូនទាំងអស់គ្នានឹងគឺមានតែសុខភាពល្អហើយក៏អរគុណដល់អ្នកបន្ទាប់ផងដែរដែលបានឧបត្ថម្ភឲ្យមានចំនួន5.20សេនអរគុណច្រើនសម្រាប់ចិត្តជាចុងក្រោយជូនពរបងប្អូនទាំងអស់គ្នាមិនថាអ្នកឧបត្ថម្ភក្តីអ្នកមិនឧបត្ថម្ភក្តីឧបត្ថម្ភតិចក្តីច្រើនក្តីសុទ្ធតែជាកម្លាំងចិត្តលើកទឹកចិត្តមកកាន់អ្នកមានសម្រាប់ការសម្រាយរឿងនីមួយៗអញ្ចឹងអរគុណច្រើនខ្លាំងមែនតើមាននឹងខំប្រឹងប្រែងដើម្បីបងប្អូនអញ្ចឹងកុំឲ្យយូរណយើងទស្សនាសាច់រឿងភាគទី31របស់យើងតែម្ដងទៅហើយរឿងហ្នឹងគឺបញ្ចប់នៅភាគទី32ចង់ដឹងថាភាគទី31មានព្រឹត្តិការណ៍អីខ្លះតាមដានជួបមានទាំងអស់គ្នាតាមសាច់រឿងភាគទី31គឺបង្ហាញឃើញស្ថានភាពទូប្រុសកំពុងអង្គុយផ្លឹកជាមួយសភៅនេះចឹងមកស្ទុះស្រាឈិនឈិនអញ្ចេះយកអាវគេផងស្រាប់តែទូប្រុសយើងផ្លឹកមុននោះស្រាប់គាត់រំភើបគាត់អត់ដែលឈិនឈិននិយាយវិញចឹងគាត់ថាឈិនឈិនឯងនិយាយជាមួយខ្ញុំមែនទេក៏បានអរទៅប្រាប់លោកយាយខេបខំលោកយាយក៏បានចូលរួមអបអរសាទរហើយទុកមុខឡើងអញញឹមបានថាកូនគាត់កាប់ផ្ដាំប្រសាឡើងព្យាបាលជាអញ្ចឹងគេអគេណាហើយក៏បានហៅកូនចុះឡើងចុះឡើងអញ្ចឹងទៅដល់ពេលយប់នេះគឺគេបានរៀបចំកម្មវិធីជប់លៀងចិត្តអលឹកឡើងមកថាយកមកអង្គុយញ៉ាំជាមួយប្រពន្ធចែកម្លែកភាពរីករាយជាមួយគ្នាហើយទូស្រីក៏បានសួរនាំតាក់ទងជាមួយនឹងប៉ាសុខភាពមិនហើយទូប្រុសថាអីទេម៉ាក់ថាល្អប្រសើរហើយហើយគាត់ក៏បានអរគុណទៅកាន់ទូស្រីហើយក៏សុំទោសចំពោះទូស្រីហើយគឺបានឃើញសភៅទូស្រីតាក់ទងជាមួយនឹងដំណើរជីវិតនៅពេលដែលបានឆ្លងកាត់ការដែលបានរួមរស់នៅជាមួយគ្នានៅព្រឹត្តិការណ៍ផ្សេងផ្សេងអញ្ចឹងគាត់ថាអរគុណទូស្រីណាដែលចងក្រងអាសភៅនឹងសម្រាប់គាត់ទូស្រីហាមិនក៏រកវាឃើញគាត់ថាគាត់ឃើញតែចៃដន្យពេលដែលគាត់ចូលទៅរៀបបន្ទប់គេងរបស់ទូស្រីស្រាប់តែឃើញអញ្ចឹងហើយទូស្រីនឹងប្រែទឹកមុខគាត់ថាអញ្ចេះឲ្យគាត់សុំទោសចំពោះកំហុសកន្លងមកប៉ុន្តែគាត់នឹងចាប់ផ្ដើមទំព័រថ្មីជាមួយទូស្រីចាប់ពីថ្ងៃតទៅក៏បានបបួលប្រពន្ធដើម្បីថតរូបបង្កើតអនុស្សាវរីយ៍ថ្មីដាក់ចូលក្នុងទំព័រសិភៅថ្មីអញ្ចឹងហើយប្តីប្រពន្ធគេញ៉ាំញ៉ាំរីករាយដាក់គ្នាក៏បានចែកម្លែកភាពរីករាយហើយមើលប្រច័នមើលអីជាមួយគ្នាយ៉ាងសប្បាយរីករាយអញ្ចឹងទៅឥឡូវគេចាប់ផ្ដើមត្រូវរើគ្នាណាគេលេងខ្វល់ពីក្បាលអ្នកមើលអ្នកមើលហ្នឹងចង់ឈ្នះនេះអីឈ្នះនេះទៅមិនខ្វល់សំខាន់គឺអញត្រូវគ្នាណាមកកាន់អបឈីវិញកំពុងអង្គុយពិបាកចិត្តថាមិនដឹងថាធ្វើម៉េចទៅធ្វើឲ្យរឿងទាំងអស់ហ្នឹងប្រសើរឡើងអញ្ចឹងមកអង្គុយពិភាក្សាជាមួយ Steel មកអង្គុយពិភាក្សាជាមួយនឹងអាភីងអញ្ចឹងណាឥឡូវហ្នឹងគឺត្រូវមានកម្រងដេញថ្លៃមួយនៅភាគខាងជើងអញ្ចឹងគួរតែសហការគ្នាបានល្អប៉ុន្តែមើលទៅឪពុកហ្នឹងគឺអត់សូវស្វាគមន៍ជាមួយនឹងអា Steel អត់សូវឲ្យតម្លៃ Steel ឯងគាត់ចង់ផ្ដោតអាការងារទាំងអស់ហ្នឹងទៅលើអាភីងព្រោះអាភីងគឺជាកូនធម៌របស់គាត់អញ្ចឹងអា Steel ក៏រៀងអន់ចិត្តផងដែរក៏លេចមកកាន់តួប្រុសជាមួយនឹងឈិនឈិនកំពុងអង្គុយកាប់ដីអញ្ចឹងស្រាប់តែឈិនឈិនហ្នឹងគឺកាប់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 តួប្រុសហៅមិនក៏អត់និយាយតួប្រុសសួរមិនក៏អត់ឆ្លើយអញ្ចឹងហើយគាត់មានអារម្មណ៍ថារៀងពិបាកចិត្តណាស់មកស្ទូក៏សញ្ញោទៅកាន់ទូស្រីថាអត់និយាយជាមួយគាត់សោះហើយទូស្រីហេតុអីទៅគាត់ដោះស្រាយបន្ទាប់មកទូស្រីក៏បានមកនិយាយជាមួយឈិនឈិនអញ្ចឹងហើយគាត់ថាហេតុអីបានចែងអត់និយាយជាមួយនឹងគាត់អញ្ចឹងគាត់សួរនាំឯងឬមួយក៏ឯងមិនលឺទេបន្ទាប់មកគឺហៅឈិនមានអារម្មណ៍ថាអត់សប្បាយចិត្តឯងកាប់ដីបដានិយាយបដាគាត់ថាហេតុអីហេតុអីក៏ប៉ារបស់ខ្ញុំបែរជាមិនមែនជាប៉ារបស់ខ្ញុំម៉ាក់របស់ខ្ញុំមិនមែនជាម៉ាក់របស់ខ្ញុំចំណែកបងប្រុសរបស់ខ្ញុំបែរទៅជាមិនមែនជាបងប្រុសរបស់ខ្ញុំហេតុអីក៏អ្នកទាំងអស់គ្នាក៏ហក់ខ្ញុំតែវាមានមូលហេតុអីពិតប្រាកដទៅហើយទូស្រី។ សេហើយចេះហៅឈិនហេតុអីក៏ឯងមានអារម្មណ៍ថាឯងសង្កត់ធ្ងន់ខ្លាំងម្ល៉េះគាត់ថាតើគាត់គួរតែអធ្យាស្រ័យចំពោះរឿងទាំងអស់ហ្នឹងតាមមែនឬអត់តើគាត់ខុសអីហេតុអីក៏នាំគ្នាកុហកបោកប្រាស់គាត់តួសេក៏និយាយហើយចេះពេលខ្លះគឺគាត់ពិបាកទទួលយកភ្លាមភ្លាមពេលដែលដឹងថាមានឯងនេះគឺគាត់នៅក្មេងខ្លាំងណាស់គាត់ក៏ប្រហែលជាពិបាកនឹងទទួលយកនៅពេលដែលមានវត្តមានឯងណាមួយគាត់ពិបាករៀបចំខ្លួនអញ្ចឹងមានតែដំណោះស្រាយគឺរកដំណោះស្រាយមួយដែលល្អប្រសើរអញ្ចឹងណាហើយគាត់ថាអញ្ចឹងគាត់គួរតែអធ្យាស្រ័យឲ្យប៉ាគាត់មែនអត់ហើយទូសេហើយចាក់ហ្នឹងគឺជាជំរឿសរបស់ឯងប៉ុន្តែខ្ញុំចង់រំលឹកឯងតែមួយតែប៉ុណ្ណោះគឺប៉ាឯងយាយឯងតាឯងរួមទាំងខ្ញុំគឺស្រឡាញ់ឯងខ្លាំងណាស់ចឹងឯងពិចារណាខ្លួនឯងទៅអធ្យាស្រ័យឬអត់គឺជាជំរឿសរបស់ឯងពេលយប់នេះកំពុងតែដេកដេកសោះទៅហើយជនឹងគឺភ្ញាក់កដាយប់ចឹងហើយឪនេះដេកបាក់កកងាកគ្មានដឹងកូនដើរចេញពីបន្ទប់ទេគ្នាមករកអីហូបតែបើកទូមកមានអីហូបទេក៏បានបើកទ្វារចេញមកក្រៅទាំងយប់ក៏សួរអ្នកភូមិចឹងកន្លែងណាគេលក់ម៉ាតលក់របស់ញ៉ាំចឹងគាត់ថាដើរទៅត្រង់បាត់ឆ្វេងបាត់ស្ដាំចម្ងាយប្រហែលជា520ម៉ែត្រអីគឺដល់ហើយឈិនឈិនហេតុតែឃ្លានៅមិនដើរទៅដល់ពេលឪនេះភ្ញាក់មកបាត់កូនក៏បានដើររកកូនចឹងស្រាប់ដើររកបាត់កូនឲ្យសុនឃើញទ្វារចំហពេលឲ្យព្រឹបរត់ទៅរកកូនភ្លាមឲ្យកូននេះមកទិញអីហូបយ៉ាងរំភើយប៉ុន្តែដល់ពេលទិញឲ្យដើរត្រឡប់មកវិញរកភ្លើងមកផ្ទះអត់ឃើញចុះភ្លើងភូមិខាត់ខ្វែងគ្នាដែរនៅហ្នឹងចំណែកឪនេះដើរស្រែកហៅរកកូនពេញភូមិហ្មងភ័យផងអីផងកលេទៅឃើញកូនចឹងកូននោះក៏បានហៅចឹងណាស្រាប់តែដើរមកដល់គឺមិនទាន់សួរសុខទុក្ខអីគូស្ដីឲ្យបន្ទោសឲ្យឯងដឹងអត់ថាប៉ាបារម្ភពីឯងណាចុះបបាត់ឯងប៉ាធ្វើម៉េចហេតុអីក៏ឯងចេញមកឯងមិនប្រាប់បើសិនជាឯងប្រាប់ទៅប៉ានឹងជូនឯងមកឲ្យចឹងដល់ពេលស្រាប់កលេឃើញកូនមានកាន់នំនឹងដៃអូដឹងថាកូនឃ្លានចឹងក៏បានយកអាវដែលខ្លួនឯងបានពាក់នឹងយកពាក់ឲ្យកូនចឹងហើយក៏បានអៀវកូនត្រឡប់ទៅវិញដោយសារស្បែកជើងបានដាច់ចឹងណាអាយផ្អែមណាមិនតាន់ដល់ផ្ទះហើយនឹងកូនដេកលក់បានកាត់ដល់ពេលព្រឹកនេះគឺទូស្រីបានមកជួយហាកៅអៅលោកយាយក៏ប្រាប់លោកយាយថាឥឡូវហ្នឹងគឺហៅឈិនប្រសាឡើងហើយចឹងខាងស្អែកគឺគាត់ទៅទីក្រុងជីងចៅវិញហើយហើយទៅក៏បានប្រាប់លោកយាយមួយពីលោកយាយហ្នឹងក៏រៀងសង្ហាចិត្តផងដែរចង់ឲ្យចៅនៅលេងជាមួយច្រើនចឹងណាហើយគាត់ក៏បានបបួលលោកយាយទៅជាមួយតែលោកយាយក៏អត់មាត់ទេហើយគាត់ក៏រៀងប្រែទៅមុខតែទូស្រីហើយចេះឲ្យខ្ញុំសុំទោសខ្ញុំមកធ្លាប់បានសន្យាជាមួយលោកយាយថានឹងនាំលោកយាយទៅនៅទីក្រុងជីងចៅដោយភាពរីករាយតែបែរជាមិនបាននាំលោកយាយទៅហើយបែរជាមិននៅជាមួយលោកយាយហើយដាក់បន្ទុកលោកយាយទៀតគាត់ថាយានយាយឯងកុំគិតអញ្ចឹងឯងគឺជាចៅរបស់យាយយាយនឹងជួយឯងនៅអ្វីដែលយាយអាចជួយបានអញ្ចឹងឥឡូវគឺយាយគឺសប្បាយចិត្តដែរនៅពេលដែលហៅឈិនប្រសាឡើងក៏បានពូតកៅអៅពូតអីជាមួយគ្នាអញ្ចឹងទៅកលេចមកកាន់ទីក្រុងជីងចៅឥឡូវគឺទូស័យបានមកយានស្ទូឌីយោស្វាគមន៍ទៅកាន់អ្នកទាំងអស់គ្នាមានភាពរស់រាយរាក់ទាក់និងរីករាយជាមួយគ្នាណាប៉ុន្តែមើលទៅលីនថាងគឺសម្លឹងទៅកាន់លីនលីនអត់ដាក់ភ្នែកទេហាក់ដូចជាមានកំនួចក្នុងចិត្តក៏បានរៀបរាប់តាក់ទងជាមួយការងារមួយពីរអញ្ចឹងទៅកាន់មកដល់ពេលយប់នេះគឺដល់ពេលដែលលីនលីននឹងគឺបានមកប្រាប់រឿងគ្រប់សពបែបយ៉ាងដែលគាត់បានឆ្លងកាត់ហើយលីនថៅបោកប្រាស់គាត់តាក់ទងជាមួយនឹងកម្ចីធនាគារអីផ្សេងផ្សេងប្រាប់ទូស្រីទាំងអស់ចឹងហើយគម្រាមគាត់នឹងគឺឲ្យបែកគ្នាជាមួយនឹងអ៊ីមីងហើយគឺឲ្យរៀបការជាមួយលីនថៅចឹងហើយកណ្ដងគ្នាមកគិតឡើងវិញចឹងអ្វីដែលសំខាន់គឺលីនលីនបានលួចថតសម្លេងលីនថៅនៅពេលដែលទៅជួបញ៉ាំអីតាក់ទងជាមួយនឹងការបោកប្រាស់ការខ្លែងបន្លំហិរញ្ញវត្ថុអីផ្សេងផ្សេងនឹងហើយទូស្រីគាត់គិតថាអញ្ចេះហេតុអីក៏ធនាគារឲ្យយើងខ្ចីលុយច្រើនម៉េះបើសិនជាអ្វីទាំងអស់ហ្នឹងគឺជាការខ្លែងបន្លំពិតប្រាកដមែនណាធនាគារគេអត់បន្ថយជាមួយយើងយើងខ្ចីលុយបែបហ្នឹងឯងចឹងបានន័យថាប្រហែលជាមានអាចកំបាំងនៅខាងក្រោយនឹងពេលខ្លះការដែលលីនថានិយាយហ្នឹងគ្រាន់តែជាការគម្រាមទៅកាន់លីនលីនចឹងហើយចឹងជាដំបូងគឺត្រូវរកដើមតង់ជាមួយនឹងមនុស្សម្នាក់ដែលលីនថាបានណែនាំឲ្យលីនលីនបានស្គាល់ហើយនឹងខ្ចីលុយដែលមានឈ្មោះហៅថាលោកហ្វុងចឹងណាបន្ទាប់មកក៏ផ្ដល់កំណត់ឲ្យលីនលីនហ្នឹងបើមានឱកាសឈៀតពេលទៅជួបគ្នាជាមួយលោកហ្វុងដើម្បីស៊ើបរឿងទាំងអស់ហ្នឹងតើអ្វីគ្រប់សពបែបយ៉ាងគឺជាការពិតឬអត់បន្ទាប់មកលីនលីនក៏បាននឹកសម័យចឹងគាត់ថាអូគាត់ដឹងហើយពេលហ្នឹងគាត់រកបបួលលោកហ្វុងទៅហូបបាយជុំគ្នាចឹងតែលីនថាចិត្តតែកាត់ចង្វាក់អញ្ចឹងចឹងប្រហែលជាមានកំហុសខុសឆ្គងនៅចំណុចត្រង់ហ្នឹងចាំមើលគាត់ឆ្លៀតពេលណាតនីគាត់ទៅជួបគ្នាជាមួយលោកហ្វុងដែលជាប្រធាននៃផ្នែកខ្ចីលុយនឹងឲ្យបានលំអិតចឹងហើយក៏បានប្រាប់រឿងទាំងអស់ហ្នឹងមកកាន់អ៊ីមីងចឹងណាបងប្អូនតែងតែនិយាយថាលីនលីនភ្លក់អ៊ីមីងហើយចាំងចោលអ៊ីមីងណាគេមានទំនួលខុសត្រូវគេភ្លក់ស្រង់រសជាតិហើយគេអត់ចោលតែឥឡូវគេមកប្រាប់រឿងគ្រប់សពបែបយ៉ាងឥឡូវគេត្រូវរើគ្នាអោកសោគ្នាហើយនឹងនាំគ្នាទៅកាន់ស្រុកកំណើតដែលជាធនាគារលីនថាស្នើលុយឲ្យគាត់ខ្ចីនឹងទៅជួបសួរនាំជាមួយលោកហ្វុងឲ្យលំអិនអញ្ចឹងណាបន្ទាប់មកគឺថ្ងៃស្អែកគឺជាថ្ងៃប្រជុំរបស់តួស្រីជាមួយនឹងអ្នកទាំងអស់គ្នាទៀតតែតួស្រីគឺចាត់ចែងឲ្យលីនលីននឹងគឺទៅខេត្តដើម្បីស្រាវជ្រាវតាក់ទងជាមួយនឹងការត្បាញកណាត់អីមួយរយៈអញ្ចឹងដោយសារតែគាត់នឹងមានកម្រងជាមួយនឹងលីនលីនឲ្យលីនលីននឹងទៅក្នុងនាមជាការងារដើម្បីកុំឲ្យលីនថាសង្ស័យចំណែកលីនថាគឺនៅចាត់ចែងតាក់ទងជាមួយនឹងការងារកណន័យនឹងមិនថាឯកសារទួយឯកសារធំប្រមូលយកឲ្យគាត់ដើម្បីត្រួតពិនិត្យទាំងអស់អញ្ចឹងណាបន្ទាប់មកលីនថាក៏បានជួបគ្នាជាមួយលីនលីនគាត់ថាចេះតាទៅយូរប៉ុណ្ណាគាត់ថាកុំបារម្ភគាត់ទៅតែពី3ថ្ងៃគាត់មកវិញហើយការដែលគាត់សន្យាជាមួយនឹងលីនថាគាត់នឹងគោរព រពតាមពាក្យសន្យាបានន័យថាយល់ព្រមរៀបការជាមួយលីងថៅតាមផ្លូវច្បាប់និងស្របច្បាប់ចឹងគឺអត់កុហកសន្យាទេលីងថៅនេះក៏ស្ងប់ចិត្តផងដែរបន្ទាប់មកលីងថៅគឺគេសប្បាយចិត្តណាស់ថាបានរៀបការគេដើរទិញអីវ៉ាន់ដើរទិញអីឲ្យរៀបចំកម្មវិធីកក់ហាងកក់អីដើម្បីស្នើសុំលីនរៀបការខំសំដែងខំដើរតួផងមកស្ទុះសាក់លីននេះត្រឡប់មកវិញជាមួយអ៊ីមីងចឹងបន្ទាប់មកក៏បានសុំលីនរៀបការប៉ុន្តែអ៊ីមីងថាឯងគឺមិនអាចរៀបការជាមួយនឹងលីននេះបានទេព្រោះអ្វីគ្រប់សពបែបយ៉ាងគឺយើងបានដឹងអស់ហើយក៏ថាឯងដឹងពីអីតែឯងចង់ឲ្យលីលីនមានបញ្ហាចង់ឲ្យយើងស្ទូឌីយោមានបញ្ហាតាមមែនទេបន្ទាប់មកលីលីនថាអញ្ចេះការប៉ុណ្ណាគាត់បានទៅស៊ើបរឿងនឹងជាមួយលោកហ្វុងយ៉ាងលំអិតទេគាត់ទៅធ្វើការនៅខេត្តនឹងគឺគ្រាន់តែជានាមទេគឺគាត់ទៅដើម្បីសួរនាំតាក់ទងជាមួយលោកហ្វុងការពិតជាក់ស្ដែងគឺការដែលកើនប្រាក់ចំណេញរបស់យើងស្ទូឌីយោឡើង21%គឺជាការពិតអញ្ចឹងកម្ចីនឹងគឺខ្ចីមកដោយស្របច្បាប់ហើយការដែលលៀនថៅព្យាយាមគម្រាមគាត់ហើយនឹងព្យាយាមគៀបសង្កត់មកកាន់គាត់នឹងគាត់អាចប្តឹងលៀនថៅបានប៉ុន្តែគាត់អត់ប្តឹងដោយសារគាត់យល់ពីមនោចេតនាធ្លាប់មានជាមួយគ្នាកាលពីមុនចឹងគាត់អធ្យាស្រ័យឲ្យលៀនថៅតែឲ្យលៀនថៅនឹងលាឈប់ពីយានស្ទូឌីយោហើយចាក់ចេញពីទីនឹងកុំឲ្យពួកគេឃើញមុខលៀនថៅទៀតហើយក៏ដើរចាក់ចេញជាមួយនឹងអ៊ីមីងយ៉ាងរំភើយបន្ទាប់ពីគេដឹងរឿងគ្រប់យ៉ាងអស់ហើយអ្វីដែលយើងគួរធ្វើគឺយើងឈឺចិត្តយំហើយនឹងលាឈប់នឹងឯងកលេចមកកាន់អ៊ីមីងជាមួយនឹងលីលីនវិញឥឡូវគឺគេបានផ្ដល់ចិញ្ចៀនឲ្យគ្នាវិញក៏គេបានភ្លក់គ្នាបន្តទៀតអើយបងប្អូនគេភ្លក់គ្នាទៀតហើយមិនដឹងទេដល់ពេលកលេចមកកាន់ក្រុមប្រឹក្សាពិបាលរបស់ចេញតែក្រុមវិញឥឡូវអប៉ិឈីកំពុងមកបញ្ចុះបញ្ចូលអ្នកទាំងអស់គ្នាដើម្បីឲ្យនៅខាងគាត់ចឹងតែអ្នកទាំងអស់គ្នាគេមានតម្លាភាពណាពួកគេជឿជាក់លើការគ្រប់គ្រងរបស់ឪពុកទូប្រុសដល់តែឥឡូវហ្នឹងគឺគាត់ស្លាប់មែនប៉ុន្តែគាត់មិនស្លាប់រហូតណាគាត់គង់តែដឹងខ្លួនអញ្ចឹងគាត់មិនអាចទៅលំអៀងឬមួយក៏នៅខាងអប៉ិឈីបានទេអប៉ិឈីនឹងក៏រៀងសងាក់ចិត្តផងដែរដល់ពេលកលេចមកកាន់ទូស្រីវិញចុះមកពីលើមកគឺស្របពេលដែលប្តីកំពុងចម្អិនអាហាររៀបចំអាហារអញ្ចឹងបន្ទាប់មកគាត់ថាតើថ្មីថ្មីនោះមានបញ្ហាអីអត់ទូប្រុសគាត់ថាគាត់មានបញ្ហាដោយសារតែគាត់គឺត្រូវការដេញថ្លៃយកគម្រោងដីនៅភូមិភាគខាងជើងអញ្ចឹងគឺមានទំហំដីរហូតដល់1137ហិកតាអញ្ចឹងហើយគាត់ត្រូវតែឈ្នះគម្រោងនឹងទៅអាចស្រោចស្រង់ចេញតាគ្រប់មកបានអញ្ចឹងប៉ុន្តែអ្វីដែលជាហានិភ័យរបស់គាត់ណាគឺគាត់ត្រូវបានគេបង្កកប្រាក់អស់រលីងហ្មងជុំមានន័យថាប្រាក់ដែលគាត់មានសន្សំក្នុងធនាគារឬមួយក៏ចលនាប្រាក់នៅក្នុងចេញតាគ្រប់គឺគេបង្កកទាំងអស់ដោយសារតែមានបញ្ហាតាក់ទងជាមួយនឹងអាស្រូវមួយរយៈមុនអញ្ចឹងគាត់ត្រូវទៅហៅវិធីសាស្ត្រណាដើម្បីធ្វើឲ្យគម្រោងរបស់គាត់នឹងគឺដេញថ្លៃបានជោគជ័យអញ្ចឹងក៏បាននឹកឃើញដល់លោកហួងក៏បានមកនិយាយជាមួយលោកហួងហើយសុំឲ្យលោកហួងនឹងជួយគាត់ក្នុងការដេញថ្លៃអញ្ចឹងដោយសារលោកហួងមានជំនាញក្នុងការដេញថ្លៃយកដីនិងដេញថ្លៃយកអចលនទ្រព្យអញ្ចឹងព្រោះធ្លាប់កាន់គម្រោងជាមួយគ្នាលើកមុន178ហិកតាយើងគិតថាគម្រោងធំណាប៉ុន្តែលើកនេះ1137ហិកតាគឺធំមហាសាលតែម្ដងលោកហួងថាហេតុអីខ្ញុំត្រូវជឿជាក់ឯងបើលើកឯងមានតែសម្បកនឹងគាត់ថាមិនបាច់ជឿជាក់គាត់ទេប៉ុន្តែគ្រាន់តែជួយគាត់ក្នុងការដេញថ្លៃគាត់អត់គិតលើប្រាក់ចំណេញអីទេនៅពេលដែលគាត់ទទួលបានតំណែងមកវិញគាត់នឹងផ្ដល់ប្រាក់ចំណេញទាំងអស់ទៅឲ្យលោកហួងអ្វីដែលគាត់ចង់កម្ចាត់គឺជាលោកឈីតែប៉ុណ្ណោះបន្ទាប់មកក៏បានលាលោកហួងចេញមកក្រៅចូលចរាយន្តស្របពេលដែលលោកឈីចេញពីចរាយន្តមកជួបលោកហួងដូចគ្នាគឺមកស្នើសុំជួបលោកហួងដើម្បីសហការជាមួយគាត់ដេញថ្លៃយកភូមិភាគខាងជើងដែលមានទំហំដីដ៏ធំធេងនឹងយកមកឲ្យគាត់អញ្ចឹងណាហើយគាត់ធានាទៅលើលោកហួងនៅពេលដែលគាត់ក្លាយជាម្ចាស់ជីងតាគ្រប់ស្របច្បាប់លើការដែលដេញថ្លៃនឹងបានហើយគាត់នឹងផ្ដល់ប្រាក់ចំណេញនិងភាគលាភឡើងលើជីងតាគ្រប់ដែលផ្ដល់ឲ្យលោកហួងកន្លងមកលើឡើង50%យកបន្ទាប់មកលោកហួងជាមួយទូប្រុសគឺបានរត់ហាត់ប្រាណជាមួយគ្នាចែករំលែកបទពិសោធន៍ការងារជាមួយគ្នាគាត់រីករាយដែលបានសហការជាមួយទូប្រុសប៉ុន្តែគាត់ចង់ប្រាប់ទូប្រុសថាផ្លូវខាងមុខគឺគាត់ចង់រត់បន្តជាមួយទូប្រុសទេគឺគាត់ចង់រត់តែម្នាក់ឯងចឹងចឹងឲ្យទូប្រុសមិនបាច់រត់បន្តជាមួយគាត់ឡើយគាត់ចង់រត់តែម្នាក់ឯងលក្ខណៈថាដូចជាការដែលនិយាយពាក្យសាមញ្ញប៉ុន្តែវាធៀបទៅជាមួយនឹងអាការងារកិច្ចសហការនោះអញ្ចឹងទូប្រុសឡើងសង្ហាចិត្តហើយបន្ទាប់មកក៏កូនចៅនឹងបានផ្ញើសារនឹងមកឲ្យលោកឈីបានឃើញបានន័យថាឥឡូវហ្នឹងសម្ព័ន្ធភាពលោកហួងជាមួយទូប្រុសចាប់ផ្ដើមបែកបាក់ហើយចឹងបានន័យថាលោកឈីនឹងគឺគាត់និយាយជាមួយលោកហួងគាត់គិតថាលោកហួងព្រមសហការជាមួយគាត់ចឹងណាទូប្រុសបាក់ចិត្តណាមកឈរនៅខុនដូរបស់ខ្លួនឯងនេះគិតជាមួយកូនចៅចឹងឲ្យកូនចៅក៏សួរថាអញ្ចេះតើគូបន្តឬអត់បើសិនជាបន្តយើងនឹងមានហានិភ័យធ្ងន់ធ្ងរហ្មងទូប្រុសត្រូវតែបន្តព្រោះយើងបានរៀបចំគម្រោងនឹងយូរឥឡូវនាំគ្នាសហការគ្នានឹងពិភាក្សាគ្នាបន្តទៀតដើម្បីរៀបចំគម្រោងនឹងឲ្យកាន់តែរលូនជាងនឹងអូគេប្រឹងប្រែងធ្វើការងារណាទោះសង្ឃឹមតិចក៏គេខំប្រឹងធ្វើដែរខំធ្វើតាំងពីយប់ដល់ថ្ងៃថ្ងៃដល់យប់អត់ដេកអត់ពួនទេដល់ម៉ោង1ម៉ោង2យប់ចឹងណាបន្ទាប់មកក៏តួស្រីមកសួរចឹងគាត់ថាអញ្ចេះគម្រោងគាត់ហាក់ដូចជាមានកំហុសខុសឆ្គងត្រង់ណាអត់តួស្រីជួយកែកុនមើលគីឡូការដេញថ្លៃហ្នឹងគឺយើងធ្វើនិខេបបត់អីគេទៅគឺអាចទទួលបានលទ្ធផលនឹងជោគជ័យទូស្រីក៏បានផ្ដល់យោបល់អីអញ្ចឹងប្តីហ្នឹងក៏បានទទួលយកអញ្ចឹងហើយឯងក៏បានឯងអីគ្នាក្នុងនាមមួយតែការគេហៅថាសំណាបយោងដីស្រីយោងបរោះនាមមួយដែលគេហៅថាសំណាបយោងដីស្រីយោងបរោះអញ្ចឹងការផ្ដល់យោបល់របស់តួស្រីគឺមានប្រយោជន៍សម្រាប់តួប្រុសណាខំធ្វើការឲ្យក៏បានចូលមកដេកអញ្ចឹងណាហើយក៏បានមកដេកឲ្យប្រពន្ធឲ្យអីយ៉ាងរីករាយអញ្ចឹងទៅអូយអត់មាននិយាយមែនដេកឲ្យគ្នាចាអត់ចេះបដ ாய்។ អូយយ៉ាប់ហ្មងណាបើពេលកលេចមកកាន់អាស្ទៀវវិញឥឡូវអាស្ទៀវគេឡើងមុខឡើងមាត់គេកាងគេឲ្យលោកឈីនឹងតែងតាំងគេធ្វើជាក្រុមប្រឹក្សាពិបាលនៅក្នុងក្រុមហ៊ុន C2 ក្រុមហ្នឹងទៅគេនឹងទៅបញ្ចុះបញ្ចូលម្ចាស់ភាគហ៊ុនផ្សេងផ្សេងដើម្បីឲ្យមកនៅខាងលោកឈីចឹងណាពួកអីអាព្រីងឥឡូវគឺធ្វើអីអត់កើតទេដោយសារតែអាព្រីងហ្នឹងកំពុងមានបញ្ហាកម្មករជាមួយនឹងការដែលចាប់ចម្រិតអាឈិនឈិនលើកមុនណដល់ពេលអញ្ចឹងផ្ដល់ការងារនឹងឲ្យគាត់មកគាត់នឹងទទួលបានភាពជោគជ័យ100%ទៅកាន់លោកឈីលោកឈីក៏បានផ្ដល់ឱកាសនឹងឲ្យវាអញ្ចឹងវាអឿវាបដាយបន្ទាប់មកអាព្រីងក៏បានតាក់ទងមកអាស្ទីវដើម្បីជួបគ្នាចាអាស្ទីវលើគេអឿគេខ្លាចក្រុមប្រឹក្សាពិបាលនៅ C2 Global ក៏បានមកជួបជាមួយនឹងអាព្រីងប៉ុន្តែស្ទីវហ្មងណាគឺស្ទីវដូចចរិតវាហ្មងវាអង្គុយកងជើងទុកកូនគេគឺអត់ស្មើនឹងបាត់ជើងវាទេមកនិយាយឌឺដងផ្លែផ្កាឲ្យគេហេអ្វីដែលសំខាន់គឺឥឡូវហ្នឹងគឺវាអស់តម្លៃគឺវាលែងមានអីដែលត្រូវឲ្យឪវាប្រើទៀតទេមានតែអាស្ទីវដែលឪវាអាចប្រើនឹងទុកចិត្តបានចឹងហើយទៅអាព្រីងហើយចេះអូហ្នឹងគឺជាផែនការរបស់ឯងមែនទេប៉ារបស់ខ្ញុំគឺបានសន្យាថានឹងចុះកិច្ចសហការជាមួយក្រុមហ៊ុនរបស់ខ្ញុំមិនខ្ញុំបានលះបង់ច្រើនណាស់ឬមួយក៏ឯងមិនដឹងទេដឹងហើយថាខ្ញុំលះបង់ការដែលខ្ញុំចាប់ចម្រិតឈិនឈិនលើកមុនគឺប៉ូលីសបានចាប់ខ្ញុំយកទៅឃុំហើយគឺខ្ញុំមានបញ្ហាត្រូវគេឈរឈ្មោះគេបិទក្រុមហ៊ុនចោលហើយតាក់ទងជាមួយនឹងការងារមេធាវីរបស់គាត់នឹងគឺគេត្រូវបញ្ឈប់ដកអាជ្ញាប័ណ្ណតិចទីចឹងគាត់លះបង់ច្រើនឥឡូវអ្វីដែលគាត់ទទួលបានគឺតទេបែរជាស្ទីវអ្នកក្រាប់យកឱកាសហ្នឹងអញ្ចឹងណាបន្ទាប់មកវាក៏បានថាវានឹងទៅសួរឪធម៌វិញចាស្ទីវថាទៅទៅក៏លោកបានបាក់ដៃមួយចំហៀងទៀតឯងសាក់ទៅទៅបន្ទាប់មកអត់ហ៊ានទៅដែរបងប្អូនមកកាន់អាប៉ែឈីគឺជឿជាក់ណាគឺបានមកស្នើសុំជួបហៅមីងចឹងសិតថាទុកហៅមីងជាកូនស្រឡាញ់ហៅមីងខ្លាំងណាស់ឥឡូវគាត់ទុកឱកាសនឹងផ្លូវរស់ឲ្យហៅមីងចឹងឥឡូវឪពុកគឺគេងលក់ហើយនឹងសន្លប់ស្ដោកអត់តាន់ដឹងខ្លួនមិនដឹងថាដឹងពេលណាទេអញ្ចឹងគាត់ស្នើសុំឲ្យហៅមីងដែលមានភាគហ៊ុនចំនួន13.8%ហ្នឹងគឺលក់មកឲ្យគាត់មកគាត់នឹងឲ្យតម្លៃខ្ពស់ជាងទីផ្សារអញ្ចឹងប៉ុន្តែទូប្រុសច្អល់ទៅកៅអីនាយករបស់ឪពុកហើយនិយាយថាជីងតាងគ្រប់គឺកសាងចេញពីបាត់ដៃតទេរបស់ឪពុកគាត់អញ្ចឹងគាត់មិនលក់ភាគហ៊ុនសំបីតែ1%ចេញទៅឲ្យអ្នកណាទាំងអស់មិនថាប៉ែឈីឬក៏អ្នកណាគឺគាត់មិនលក់ញើសឈាមរបស់ឪពុកគាត់ទេក៏បានដើរចាក់ចេញទៅទៅតបមកថ្ងៃដេញថ្លៃតាក់ទងជាមួយនឹងគម្រោងដីភូមិភាគខាងជើង1137ហិកតាគឺបានបើកការដេញថ្លៃជាផ្លូវការប៉ុន្តែគេដេញថ្លៃសុក្រិតណាការចូលរួមចេញមកពីក្រុមហ៊ុនលោកហួងជីងតាគ្រប់ C2 គ្រប់ជាមួយក្រុមហ៊ុនជីងនាងអីអីផ្សេងផ្សេងច្រើនណាប៉ុន្តែការដេញថ្លៃគឺគេត្រូវតែសុក្រិតយុត្តិធម៌មិនមានការកេងកឹបមិនការបន្លំឬមួយក៏ការបកការពួកឬមួយក៏ការទិញទឹកចិត្តអ្នកនេះអ្នកនោះដើម្បីមកចូលរួមការដេញថ្លៃឡើយគេត្រូវតែសុក្រិត100%ដើម្បីតម្លាភាពអ្នករស់ស៊ីនៅក្នុងនឹងចឹងគេបានឆែកពីឯកសារមួយទៅឯកសារមួយយ៉ាងលម្អិតចឹងគឺអត់មានបញ្ហាអីទេបន្ទាប់មកប្រកាសការដេញថ្លៃរៀបតែនឹងដេញថ្លៃស្រាប់តែលោកហ៊ុងគឺគាត់បានឯកសារមួយចំនួនលាយតំណាងតាក់ទងជាមួយនឹងលោកឈីម្ចាស់ក្រុមហ៊ុន C2 គ្រប់គឺប្រើអំពើពុករលួយព្យាយាមទិញទឹកចិត្តនិងទិញកម្លាំងញើសឈាមរបស់ម្ចាស់ភាគហ៊ុនមួយចំនួនដើម្បីឲ្យមកនៅខាងគាត់ឲ្យឈ្នះក្នុងគម្រោងដេញថ្លៃចឹងបន្ទាប់ពីការដែលមានបញ្ហាទាំងអស់នោះត្រូវបានបែកធ្លាយហើយគឺការដេញថ្លៃគេត្រូវផ្អាកគឺគេអត់បន្តទេការពិតអ្វីគ្រប់សពបែបយ៉ាងគឺជាផែនការរបស់លោកហួងជាមួយនឹងទូប្រុសទាំងការសុំរត់ពាក់កណ្ដាលផ្លូវតែម្នាក់ឯងទាំងការពិភាក្សាគ្នាគឺគាត់ដឹងទាំងអស់ហ្មងថាលោកហួងនឹងគឺជាមនុស្សម្នាក់ដែលមានជំនាញក្នុងការដេញថ្លៃអញ្ចឹងគាត់ដឹងថាលោកឈីនឹងប្រកាសជាមានល្បិចក្នុងនឹងទី1ទី2លោកឈីនឹងមករកគាត់បន្តពីទូប្រុសអញ្ចឹងទៅគាត់នឹងរៀបចំផែនការជាមួយទូប្រុសអញ្ចឹងការដេញថ្លៃគឺត្រូវបានផ្អាកបន្ទាប់ពីការស៊ើបយ៉ាងលម្អិតនិងម៉ត់ចត់ឲ្យគេនឹងបន្តការដេញថ្លៃនៅពេលក្រោយអញ្ចឹងឲ្យសាច់រឿងរបស់យើងក៏ដាច់ slash ចាប់ត្រឹមនឹងទៅបងប្អូនទូប្រុសនេះដើរចេញយ៉ាងសង្ហាត្បិតតែការដេញថ្លៃនឹងគឺអត់ទទួលបានជោគជ័យមែនប៉ុន្តែគឺគាត់នៅក្នុងយុទ្ធសាស្ត្រមួយគឺបានន័យថាឈ្នះ50ចាញ់50អញ្ចឹងបងប្អូនលោកហ៊ុងគាត់ឆ្លាតណាស់អត់មានទៅសារលោកហ៊ុងគាត់មិនអាចសហការជាមួយទូប្រុសនៅពេលដែលទូប្រុសគ្មានអីទាំងអស់ហើយតទេទេគាត់អាចបន្ថយជាមួយនឹងហានិភ័យនឹងបានប៉ុន្តែគាត់នៅតែជួយនឹងដឹងគុណទៅកាន់ទូប្រុសដោយសារអីគឺទូស្រីបានជួយម្ដាយក្មេកគាត់អញ្ចឹងគាត់ជួយក្នុងរូបភាពផ្សេងដោយសារតែគាត់មិនអាចវិនិយោគជាមួយនឹងអាសម្បកតទេដែលត្រឹមតែពាក្យអំណាងអំណាងពាក្យសម្ដីរបស់ទូប្រុសបានទេក៏អត់ជឿព្រោះទូប្រុសនៅក្មេងណាតែគាត់ជឿលើភាពសុក្រិតយុត្តិធម៌និងស្មោះត្រង់របស់ទូប្រុសចឹងគាត់ជួយលាតត្រដាងការពិតទៅជាមួយនឹងអំពើអាក្រក់របស់លោកឈីទៅដើម្បីឲ្យបញ្ឈប់ការដេញថ្លៃព្រោះអីទូប្រុសឥឡូវគឺលុយអត់មានទេមានតែខ្លួនតទេទេគ្រាន់តែមានមុខជាម្ចាស់ជីងតាងក្រុមប៉ុន្តែលុយគេបកអស់ហើយចឹងលោកហ៊ុងគាត់មិនអាចបន្ថយបានគម្រោងដេញថ្លៃដី1137ហិកតាធំណាស់បើសិនគាត់ដេញថ្លៃស្រាប់តែទូប្រុសមានលុយឲ្យគាត់ឲ្យបញ្ហាក្រុមហ៊ុនជីងតាគ្រប់នៅតែមិនអាចដោះស្រាយបានចឹងគាត់មិនខ្សែធនអញ្ចឹងគាត់ប្រើវិធីសាស្ត្រផ្សេងដើម្បីគេបង្កការដេញថ្លៃនៅសិនរងចាំពេលប៉ាទូប្រុសដឹងខ្លួនការដេញថ្លៃបន្តឲ្យប៉ាទូប្រុសជាអ្នក។ អ្នកចាត់ចែងទៅពេលហ្នឹងក្រុមហ៊ុនជីងតាគ្រប់ស្អាតស្អំកំចាត់លោកឈីបានហើយទៅលុយគេនឹងលេងបកកគេនឹងឲ្យប្រើប្រាស់វិញបានហើយណែលោកហ៊ួងឆ្លាតមានចូលចិត្តបុគ្គលិកលក្ខណៈរបស់លោកហ៊ួងខ្លាំងមែនទែនមនុស្សឆ្លាតពូកែហើយចេះដឹងគុណអត់ចេះសយត់ទេមនុស្សបែបហ្នឹងជាចុងក្រោយមានសុំថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកតាមដានទស្សនាសាច់រឿងមួយនេះត្រូវចាំថាគ្មានបុគ្គលជោគជ័យណាដែលមិនមានជំនួយនឹងជួយពីអ្នកដទៃនោះទេបងប្អូនជួយរូបភាពអីក៏ដោយមិនថាជាការផ្ដល់យោបល់មិនថាជាការជួយសម្របសម្រួលមិនថាការដែលជួយលាតត្រដាងការពិតឬមួយក៏ការដែលជួយរួមសហការមិនបាច់ដល់ថ្នាក់វិនិយោគលុយទេគឺការដែលជួយក្រោមរូបភាពផ្សេងៗហ្នឹងគេហៅថាជួយអញ្ចឹងបុគ្គលជោគជ័យគឺតែងតែមានការជួយនឹងយឹតយងនឹងផ្ដល់យោបល់ពីអ្នកដទៃជានិច្ចត្រូវអត់សាច់រឿងនេះគឺអប់រំច្រើនខ្លាំងណាស់បងប្អូនអរគុណច្រើនមែនតើbye bye.